Hello សួស្តីបងប្អូនអរគ្នាបាទឥឡូវយើងចូលស្តុកថ្មីថ្មីបាទប្រភេទ KTM បាទ KTM 250 EXC បាទអឺ 6D បាទឆ្នាំ2018ប្រភេទម៉ូតូឃ្លាំងជប៉ុនបងប្អូនតាមតម្លាក់ថ្មីថ្មីបាទស្អាតណាស់អែបងប្អូនមើលប្លុកម៉ាស៊ីនបាទបាទខ្ញុំធានាឲ្យបាទប្លុកម៉ាស៊ីនបាទអូអានេះមានលេងសម្រាប់បូមយើងបវលបូមមួលឡើងចុះបាននេះអាសេតបាទអែមែនតើបងប្អូនណាបាទ បងប្អូនដែលត្រូវការអាចតាក់ទងបានបាទនេះស្អាតស្អាតណាស់សំណុំសំណុំបាទស៊ីម៉ាំងមូទ័រស៊ីម៉ាំងស៊ីនណានេះឃើញទេបាទ 6D បងប្អូនណាបាទកម្លាំង250សាំងលាយនេះតាមស៊ីម៉ាំងក៏ 6D ដែរបងប្អូនណាបាទអូស្អាតមែនតើមកដុំមួយខ្ចីញញបាទថាសប្រាំងនៅថ្មីចេះបាទសំណុំសំណុំបងប្អូនណានេះដែលស្រឡាញ់ចូលចិត្តម៉ូតូស្អាតស្អាតបងប្អូនអាចមកមើលបានបាទនេះបងប្អូនមើលនៅស៊ីលកស៊ូបាទនៅកស៊ូនេះមួយសេតរបស់វាបាទដៃបាទនៅសំណុំមកបាទហើយស៊ីនទៀតណាបាទ កុងទ័រនៅ Ford នៅអីរិញមួយសេតរបស់វាឃើញទេបងប្អូនបាទហើយអានេះបងប្អូនអឺវានៅតែមស៊ីនណាបាទតែមស៊ីន 6D ហ៎បាទនៅតែមស៊ីនអស់ហ៎តែមស៊ីនខូចខាត់បន្តិចតួចទេបាទតែមនេះហើយអានេះវាអឺនៅសនំបងប្អូនណាស្អាតមែនតើបងប្អូននៅស្រឡាញ់ប្រភេទ 6D បាទសាំងលាយបងប្អូនអាចមកមើលទៅហាងបងរងមកបានបាទតាមចូលស្តុកថ្មីបន្តជប៉ុនតម្លាក់ពីជប៉ុនមកបងប្អូនតែអានេះផលិតបោះខាងអូទ្រីសទេបាទ ជាក់បងប្អូនហើយតែខ្ញុំចេះដាក់របស់ជប៉ុនរបស់ជប៉ុនតែម៉ូតូនេះគឺនាំចូលពីជប៉ុនមកណាបាទនេះស្អាតហើយទេបាទខ្ចៅខ្យងគឺសនំស៊ីនអស់បាទអែមែនតើបងប្អូនណាបាទទេបាទធុងសាំងអីអត់ទាន់តន់លឿងទេនៅខ្ចីនៅនៅសឡើយណាបាទកែបក៏នៅសនំស៊ីនវាដែរបាទកែបកអាវតែមនៅទាំងអស់ទៅតែមស៊ីនណានេះឃើញទេបងប្អូនបាទវាក់ម្ញងអូបាទក្រូចបាទយើងដាក់ការពារកាទេការពារតួសាក់ស៊ីឯមួយទៀត បាទការពារតួក៏ស្អាតចតុលបាទចតុលវាមកពណ៌សបងប្អូនលេងចតុលម្ដើមពណ៌តខូចអញ្ចឹងបងប្អូនទិញទៅមិនបាច់ថែមថយទៀតទេបាទស្ននស្អាតសិននេះនេះកតែនៅថ្មីណាឃើញទេបងប្អូនបាទមិនកតែបាញ់ទេគេស្អាតទេបាទម៉ាស៊ីននេះធានាឲ្យដែរប៉ះសោនៅហ្វូននេះរីងគេគូបាទសំណុំមកនេះខ្ចីញញណាបាទម៉ូតូនេះបងប្អូនបើទិញសឹងមិនបាច់មើលបាទធានាថាម៉ូតូស្អាតឲ្យហ្មងណាបាទបញ្ជាក់បងប្អូនអញ្ចឹងហ្មងបាទមានបាតក្រោមមកទៀតនេះ បាទចូលតារាក្រាស់ខ្មឹកបងប្អូនអើយនេះទិញយកទៅបាទអ្នកដែលចូលចិត្តឡើងភ្នំជិះរ៉ាលីបាទអាចមកមើលបាននេះស្អាតណាស់នេះ Rambo បាទបូមខ្ចីហេបាទសបកនៅថ្មីមកក្រោយនេះស្អាតណាស់បាទអានេះបងប្អូនអើយសាំងលីពួកនេះទិញយីផ្សើបានស្អាតស្អាតទេបាទពីច្រើនមកស្ទើស្ទើបាទតែនេះមកស្អាតណាស់ក្រៅវាមូតុលណាបាទតែមិននៅស្អាតអស់បាទខ្ញុំដេមួយមើល នេះមានដេមានធាក់ទៀតបងប្អូនណាបាទមានដេមានធាក់ខ្លីបាទមានដេមានធាក់ឲ្យបងប្អូនអត់ចាំបាច់បាទភ័យទេបើអស់អង្គុយយើងអាចធាក់បានប្រឆេះបាទហើយស្អាតណាស់មានស្តុបក្រោយភ្លើងមកស្អាតទៅវាណាបាទតោស្អាតបងប្អូនណាធានាឲ្យហ្មងណាបាទអេមែនតើអានេះបាទសូម្បីតែកស៊ូដៃវាកស៊ូការពារដៃនៅទាំងអស់នេះនេះផងនេះទៅនៅដែរនៅទាំងអស់បាទកុងទ័រខោអី បាទកុងទ័រប្រហែលជាដូចជា8 8 9000គីឡូបងប្អូនណាបាទបងប្អូនអាចមើលបាននៅហាងវាមានស្តុកសម្រាប់ឲ្យខ្ចីស្គៀងនេះខ្ចីញញបាទមានស៊ីផ្លេបាទតែមបូមតែមអីនៅស្អាតអស់នេះដុំអីនៅខ្ចីញញឃើញទេកម្ម 6D ខ្មៅបាទស៊ីម៉ាំងបាទការពារតួការពារកាតែអូបាទស្អាតណាស់តូនេះថ្មីមែនទែនបាទបងប្អូនដែលស្រឡាញ់ 6D បាទអីយោប្រភេទ សាំងលាយពីទេបងប្អូនកុំភ្លេចមើលបានណាបាទប្រភេទម៉ូតូស្អាតស្អាតសំណុំសំណុំបាទ OK អរគុណបងប្អូនត្រូវការតាក់ទងបានយើងមានម៉ូតូស្អាតស្អាតណាហាង